សួស្តីបងប្អូនទាំងអស់គ្នាហើយនេះផងដែរចំណាយយើងខ្ញុំមើលស្បែកជើងស្គីចាំបង្ហាញដល់លោកអ្នកចាបងប្អូនស្បែកជើងនេះគាត់ប្រើយូរថ្ងៃហើយទៅខ្ញុំបានថតអញ្ចឹងណាចាអញ្ចឹងហើយមានស្បែកជើងទៅតាមបាកែទេចាទៅតាមមើលម៉ូដថ្មីថ្មីចាមកតិចទៀតនឹងតាមអាទិត្យស្មានៅស្បែកជើងម៉ូដថ្មីថ្មីខ្ញុំមិនដាក់បង្ហាញក្នុងវីដេអូតោះ ចាសូមទស្សនាមើលស្គីថ្មីៗជាច្រើនទៀតចាចំពោះស្បែកជើងស្គីនេះដែរមានទំហំ